ញ៉ាំតែបាញ់ខ្លួនមួយកំរាប់ពីសាយេទៅចាំវងតងដល់ស្ពីយេហោះចាំដល់ស្ពីរៀលវ៉ាវស្ពាយកំរាប់ថ្មីមិនចាំបាច់ប្រើប្រដាប់តោះមូលកំរាប់ភ្លាមឈ្នះភ្លាមកុំភ្លេចពិនិត្យមើលក្រុមកំរាប់ដបលោកអ្នកនៅឈ្នះហុងដាស្កូពី2019 iPhone XS Max និងរង្វាន់ប្រាក់លានច្រើនជាង500លានរៀលស្ពាយវិធីកោបានកាន់តែមូលកំរាប់កាន់តែសប្បាយយេពិសាដោយការទទួលខុសត្រូវ